នេះគឺជាចំណុចដ៏ស្រពិចស្រពិលមែនទែនតែម្ដងសម្រាប់អ្នកទិញ iPhone ប្រើទាំងអស់គ្នាគឺពាក់ព័ន្ធទៅនឹងលេខកូដសម្គាល់បើសិនជាបងប្អូនយើងឆែកមើលលើអ៊ីនធឺណិតទៅនឹងឃើញចម្លើយនៅលើអ៊ីនធឺណិតហ្នឹងណាបងប្អូនយើងពី website មួយចំនួនជាច្រើនមែនទែនតែម្ដងតែទោះបីជានៅក្នុង Apple Community អាហ្នឹងគេឆ្លើយបងប្អូនយើងមិនមែន Apple អ្នកឆ្លើយអាហ្នឹងណាបងប្អូនយើងគេផ្សេងៗគេឆ្លើយទេបងប្អូនយើងនឹងឃើញថាZ Pay ហ្នឹងគឺរបស់ Hong Kong and Macau អញ្ចឹងទៅណាអញ្ចឹងឥឡូវខ្ញុំធ្វើការបន្ថែមពីលើនឹងទៀតបាទអញ្ចឹងកន្លែងនេះគឺខ្ញុំស្រពេចស្រពិលដូចគ្នាបងប្អូនយើងខ្ញុំមិនដឹងថាអាZ Pay ហ្នឹងវាជាប្រទេសណាពិតប្រាកដទេប៉ុន្តែបើសិនជាបងប្អូនយើងនៅក្នុងប្រទេសដែលមាន Apple Store ខ្ញុំជាពិសេសនៅប្រទេសថៃណា Apple Store នៅ Thailand ហ្នឹងគឺជាខ្សែរយៈ Apple Store នៅសិង្ហបុរីបងប្អូនណាមិនមែនពី Hong Kong មកទេអញ្ចឹងបើសិនជាបងប្អូនយើងទិញ Apple iPhone នៅប្រទេសថៃគឺដរិចចេញមកពីសិង្ហបុរីអញ្ចឹងយើងគិតទៅមើលសិង្ហបុរីលក់ម៉ាស៊ីន Hong Kong ឬក៏លក់ម៉ាស៊ីនសិង្ហបុរីណាពួកអីនៅក្នុងហ្នឹងគេបញ្ជាក់ថានេះសិតពេលហ្នឹងមកពី Hong Kong ឬ Macau អញ្ចឹងសិង្ហបុរីជា Hong Kong ឬក៏ Macau កន្លែងហ្នឹងណាបងប្អូនយើងអញ្ចឹងយើងចោលសំណួរកន្លែងហ្នឹងមួយបងប្អូនណាអញ្ចឹងសិង្ហបុរីវាគួរតែសិតពេលមិនបងប្អូនយើងមិនហុងវាមិនគួរហុងកុងទេបើយើងគិតទៅបងប្អូនយើងបើអញ្ចឹងនេះគឺជា16 Pro Max ខ្ញុំទៅបន្ទិញទេបងប្អូនយើងណាបើអញ្ចឹងឆែកមើលបងប្អូននេះឃើញសិតពេហ្នឹងបងប្អូននេះឃើញណាប៉ុន្តែខ្ញុំចង់ឲ្យបងប្អូនយើងគុំមើលអាកន្លែង LL/A/ZP/A អីហ្នឹងអីបងប្អូនណាយើងក៏លេខមើល model number វិញបើអញ្ចឹងបងប្អូនយើងក៏លេខមើលកន្លែងនេះបងប្អូនយើងចុច copy ហ្នឹងមកណា A3293កន្លែងនេះវិញបានត្រូវជាងណាបងប្អូនយើងហើយបញ្ជាក់ប្រាប់បងប្អូនណាអានេះគឺ community ទេបាទអញ្ចឹងជួនកាលអានេះមិនមែនជា Apple statement ទេវាជារបស់ user នៅក្នុង Apple community ហ្នឹងគេផុសអញ្ចឹងបងប្អូនយើងបាទអញ្ចឹងយើងអាច sign in មួយ Apple ID នេះយើងផុសបាននៅក្នុងហ្នឹងនោះបាទអញ្ចឹងអានេះកន្លែងខ្លះគឺវាត្រូវបងប្អូនណាប៉ុន្តែកន្លែងនៅសពេចសពលបំផុតហ្នឹងគឺត្រង់ចំណុច ZP នឹងតែម្ដង ZP/A នឹងតែម្ដងដូចខ្ញុំនិយាយអញ្ចឹងបងប្អូនយើងទិញ iPhone នៅថៃដរិចចេញពីសិង្ហបុរីមកអញ្ចឹងសិង្ហបុរីលក់របស់ Hong Kong វាទៅអញ្ចឹងទៅវិញយើងឆ្ងល់កន្លែងហ្នឹងបងប្អូនយើងប៉ុន្តែមានចំណុចទី2បងប្អូនយើងអាចធ្វើការយកអា model number នេះយកទៅផ្ទៀងផ្ទាត់បងប្អូនណាជាមួយនឹង official statement officialឯកសាររបស់ Apple បាទអញ្ចឹងខ្ញុំចង់បង្ហាញជូនបងប្អូនតែម្ដងទៅណាបាទនេះមិនមែនជារបស់នៅក្នុង Apple មែនប៉ុន្តែមិនមែន official ចេញពី Apple ទេអញ្ចឹងនេះបងប្អូនណាបងប្អូនយើងឃើញហើយត្រឡប់ទៅក្រោយតិចមកនេះ Apple identify your iPhone model យើងមើលកន្លែងហ្នឹងទៅបងប្អូនយើងណាបាទអញ្ចឹងមើលទៅអញ្ចឹងយើងចុចមើលកន្លែងហ្នឹងទៅបាទអញ្ចឹងឥឡូវខ្ញុំសូមឲ្យបងប្អូនយើងមើលកន្លែង model number នេះណាបងប្អូនយើងខ្ញុំសូមនេះគឺជា iPhone 16 Pro អត់ដូចអញ្ចឹងខ្ញុំសម្លឹងចំ iPhone 16 Pro របស់ខ្ញុំតែម្ដងនេះ16 Pro នេះហើយខ្ញុំក៏លេខមើលអា model number មិញនោះបងប្អូនណាបាទអញ្ចឹង model number មិញនេះបងប្អូនឃើញណា A3293 អូខេ A3293 16 Pro A3293 នេះ model number គេហ្នឹងគេបញ្ជាក់នៅលើហ្នឹងបងប្អូនយើងណា A3283 សម្រាប់ United States ហ្នឹងបងប្អូនយើងអត់ទេណា for USA អញ្ចឹងទៅណា A3293 យើងនេះ A3293 យើងឃើញបងប្អូនយើងនេះណាបាទអញ្ចឹងខ្ញុំ highlight ជូនបងប្អូនយើងនេះ A3293 គេអត់បញ្ជាក់ country ឲ្យយើងទេណាគេប្រាប់ថា A3293 ហ្នឹង other country and other country and region អញ្ចឹងណាហើយសម្រាប់នេះអា model A3294 mainland China Hong Kong and Macau អញ្ចឹងអាហ្នឹងបងប្អូនយើងក៏លេខមើលមើលណា A3294 ហ្នឹងអាហ្នឹងនៅលើពួក ZP ឬក៏លើពួក ZA អញ្ចឹងមើលកន្លែងហ្នឹងទៅណាបាទអញ្ចឹងមើលអាកន្លែង number model number ហ្នឹងវិញបងប្អូនយើងមិនបាច់មើលអា ZP ស្ដីទេអញ្ចឹងសម្រាប់ model ZP នេះបងប្អូនយើងគឺជាម៉ាស៊ីននេះលេខកូដសម្គាល់សំទោស A3293 ហ្នឹងគឺជាលេខកូដសម្គាល់សម្រាប់ ZP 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 ហ្នឹងគឺបារាំងបងប្អូនយើង ZP/A ហ្នឹងឯងអញ្ចឹង ZP/A ហ្នឹងគេបញ្ជាក់ប្រាប់ហើយ other country and region ណាវាមិនមែនសម្រាប់ Hong Kong Macau ទេ Hong Kong Macau មានលេខកូដសម្គាល់ផ្សេងនេះបងប្អូនយើងឃើញណា3294 mainland China Hong Kong and Macau ណានេះបងប្អូនឃើញណាប៉ុន្តែដូចខ្ញុំនិយាយអញ្ចឹងវាអាចមានកន្លែងនេះ A3294 ហ្នឹងវាទៅជា ZP អញ្ចឹងទៅបងប្អូនណានៅខ្មែរយើងឧទាហរណ៍ខ្ញុំមិនដឹងទេកន្លែងហ្នឹងអញ្ចឹងបងប្អូនយើងពិនិត្យមើលខ្លួនឯងទៅអញ្ចឹងកន្លែងដែលបងប្អូនយើងទុកចិត្តបំផុតហ្នឹងគឺនៅក្នុង apple.com
ណាបងប្អូនយើងកុំសើចមកពីអ៊ីនធឺណិតអីអ៊ីនធឺណិតចម្លើយលើអ៊ីនធឺណិតហ្នឹងគឺស្រពេចស្រពិលមែនទែនតែម្ដងដែលធ្វើឲ្យខ្ញុំហ្នឹងក៏កញ្ញាញ់ខួរបងប្អូនយើងណាបាទអញ្ចឹងយើងក៏លេចមើលលេខកូដនេះវិញណា A3948 A3949 ហ្នឹងវិញតើបងប្អូនយើងមើលកន្លែងនេះណាបងប្អូនយើងហ្នឹងហើយកន្លែងហ្នឹងឯងឃើញទេបាទអញ្ចឹងបើសិនជាបងប្អូនមើលទៅលើ website គេហ្នឹងដូចខ្ញុំនិយាយអញ្ចឹងណា website ហ្នឹងសិតពេហ្នឹងគឺគេថាសម្រាប់ទីផ្សារហុងកុងអីចឹងទៅណាប៉ុន្តែជាក់ស្ដែងទៅពេលយើងឆែកមើលទៅវាធ្វើឲ្យយើងកញ្ញាញ់ខួរបងប្អូនយើងមិនដឹងថាសិតពេហ្នឹង iPhone សិតពេហ្នឹងសម្រាប់ប្រទេសណាឲ្យប៉ិតប្រកបអញ្ចឹងអត់មានទេប៉ុន្តែអ្វីដែលជាចំណុចមានប៉ិតប្រកបហ្នឹងដូចខ្ញុំនិយាយអញ្ចឹងណាសិតពេហ្នឹងគឺគេអត់សម្រាប់អត់សម្រាប់តែទីផ្សារក្នុងប្រទេសមួយទេណាសិតពេហ្នឹងគឺជាលក្ខណៈបើសិនជាខ្ញុំនិយាយឆ្នាំទៅបងប្អូនយើងឆ្នាំទៅខ្ញុំបានប្រាប់បងប្អូនម្ដងហើយការសម័យ iPhone 15 seriesវាជា global version ចង់និយាយអញ្ចឹងតែម្ដងណាបាទវាជា global version យើងអាចប្រើ SIM មួយប្រើ SIM ផងប្រើ eSIM ផងណាបងប្អូនយើងបាទអញ្ចឹង Apple គេបានបញ្ជាក់កន្លែងហ្នឹងហើយ other region other country and region អញ្ចឹងណាបាទអញ្ចឹងសម្រាប់វីដេអូនេះខ្ញុំសូមចែកចំណុចតែប៉ុណ្ណឹងបងប្អូនយើងឥឡូវនៅសុភិសិពលទៀតអត់បងប្អូនណាឬក៏នៅតែនិយាយថាសិតពេលហ្នឹងរបស់ហុងកុងម៉ាកាវដដែលអាហ្នឹងក៏ខ្ញុំមិនដឹងដែរអាហ្នឹងKeep up your good work, brother. Okay, ប៉ុណ្ណឹងអរគុណសូមជម្រាបលាបងប្អូនទាំងអស់គ្នា. Bye bye.